សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគុំយកអាជីពទៅគៀបគីស៊ីដែលនាំឲ្យគេស្អប់និងលែងទុកចិត្តអ្នកសារព័ត៌មានសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកទឹកចិត្តអ្នកសារព័ត៌មានផ្សាយពីកង្វះខាតនៃការអនុវត្តទូនាទីរបស់រាជរដ្ឋាភិបាលសម្ដេចធិបតីហ៊ុនម៉ាណែតរំលឹកថាគុំយកអាជីពទៅគៀបគីស៊ីដែលនាំឲ្យគេស្អប់និងលែងទុកចិត្តអ្នកសារព័ត៌មានឯកឧត្តមនិតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានរំលឹកថាដោយមានការគាំទ្រដល់ការអភិវឌ្ឍវិស័យព័ត៌មាននិងសោតរាជរដ្ឋាភិបាលបានផ្ដល់ការលើកលែងពន្ធប៉ាតង់សារព័ត៌មានតាមប្រព័ន្ធអនឡាញប្រភេទធុនតូចទាំងអស់ជាបន្ទុករបស់រដ្ឋក្នុងរយៈពេល5ឆ្នាំ2023-2028និងបានកាត់បន្ថយថ្លៃអាជ្ញាប័ណ្ណស្នើសុំបង្កើតអង្គភាពសារព័ត៌មានថ្មីនៅក្រសួងព័ត៌មានចំនួន 50% ដើម្បីលើកទឹកចិត្តអ្នកសារព័ត៌មានតាមប្រព័ន្ធអនឡាញឲ្យចុះបញ្ជីស្របច្បាប់ឆ្នាំ2024រាជរដ្ឋាភិបាលក៏បានលើកលែងការបង់កម្រៃសេវាសាធារណៈចុះបញ្ជីពាណិជ្ជកម្មរយៈពេល3ឆ្នាំ2024-2027ទៀតផងក្នុងឱកាសដែលសម្ដេចធិបតីអញ្ជើញសំណេះសំណាលនិងពិសាអាហារសាមគ្គីជាមួយអ្នកសារព័ត៌មានលើកទី7ដើម្បីអបអរសាទរទិវាសេរីភាពសារព័ត៌មាននៅជ្រោយចង្វាOICC នារសៀលថ្ងៃទី3ខែឧសភាឆ្នាំ2025នេះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងអំណរគុណដល់អ្នកសារព័ត៌មានទាំងរដ្ឋនិងឯកជនដែលបានចុះផ្សាយព័ត៌មានស្របទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលនិងបានយកដំណឹងពីបញ្ហាប្រជាពលរដ្ឋប្រាប់ដល់រាជរដ្ឋាភិបាលឲ្យបានទាន់ពេលវេលាជាដើមនោះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចាត់ទុកអ្នកសារព័ត៌មានគឺជាមេធាងគ្រប់គ្រងរបស់រដ្ឋហើយរាជរដ្ឋាភិបាលប្រកាសថានឹងគោរពឲ្យបានល្អបំផុតចំពោះសិទ្ធិអ្នកសារព័ត៌មានស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាការលើកឡើងបែបនេះនៃសម្ដេចធិបតីនាយករដ្ឋមន្ត្រីគឺបានធ្វើឡើងក្នុងឱកាសដែលសម្ដេចអញ្ជើញសំណេះសំណាលនិងពិសាអាហារសាមគ្គីជាមួយអ្នកសារព័ត៌មានលើកទី7ដើម្បីអបអរសាទរទិវាសេរីភាពសារព័ត៌មាននៅជ្រោយចង្វានារសៀលថ្ងៃទី3ខែឧសភាឆ្នាំ2025នេះឯកឧត្តមនិតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានប្រកាសថាដើម្បីអនុវត្តតាមអនុសាសន៍នៃសម្ដេចធិបតីក្នុងជំនួបជាមួយអ្នកសារព័ត៌មានកាលពីឆ្នាំ2024ក្រសួងព័ត៌មានបានរៀបចំគោលការណ៍មួយចំនួនលើការផ្តល់ការលើកទឹកចិត្តដល់បងប្អូនអ្នកសារព័ត៌មាននៅក្នុងន័យនេះក្រសួងព័ត៌មានសូមគោរពស្នើសុំអនុញ្ញាតផ្តល់ការលើកទឹកចិត្តតាមរយៈការផ្តល់មេដាយការងារជូនបងប្អូនអ្នកសារព័ត៌មាននៃស្ថាប័នរដ្ឋនិងឯកជនអ្នកមានឥទ្ធិពលក្នុងបណ្ដាញសង្គមដែលមានស្នាដៃក្នុងការបំពេញភារកិច្ចក្នុងការផ្តល់ព័ត៌មានប្រកបដោយគុណភាពនិងគោរពក្រមសីលធម៌វិជ្ជាជីវៈប្រកបដោយការទទួលខុសត្រូវខ្ពស់ក្នុងការនាំយកព័ត៌មានពិតពីរាជរដ្ឋាភិបាលទៅកាន់ប្រជាពលរដ្ឋនិងពីប្រជាពលរដ្ឋមកកាន់រាជរដ្ឋាភិបាលដើម្បីជាផលប្រយោជន៍នៃសង្គមសុខដុមនីយកម្មនិងចូលរួមថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍនៃកម្ពុជាក្នុងរបប2ឆ្នាំម្ដងចាប់ពីឆ្នាំ2026តទៅ